សួស្តីហើយក៏សូមស្វាគមន៍បាទវិលត្រឡប់មកកាន់វីដេអូរបស់ខ្ញុំថ្មីមួយទៀតបាទអញ្ចឹងនៅវីដេអូនេះដែរគឺខ្ញុំចង់បាទបង្ហាញពីរបៀបបាទយើងបើកមុខងារថ្មីរបស់បាទ app ABA បាទអញ្ចឹងបងប្អូនក៏តែងតែសួរថាការបើកជាសម្លេងបាទបើយើងនៅពេលដែលយើងដាក់ប្រាក់ឬក៏បាទទីប្រាក់ហ្នឹងបាទអញ្ចឹងយើងឲ្យមានសម្លេងប្រាប់យើងថាយើងបាញ់លុយអស់ប្រមាណអីប្រមាណអញ្ចឹងហើយក៏គេធ្វើការបាញ់លុយបើនិយាយភាសាសាមញ្ញបាញ់លុយមកចូលយើងមានចំនួនទឹកប្រាក់ប្រមាណគឺគេប្រាប់នៅក្នុងហ្នឹងបាទមុខងារថ្មីរបស់ app ABA បាទអញ្ចឹង ACLEDA មានហើយបាទអញ្ចឹងបងប្អូនគាត់ comment ក្រោមវីដេអូរបស់ខ្ញុំគាត់សួរបាទអញ្ចឹងនៅវីដេអូនេះដែរគឺខ្ញុំបង្ហាញតែម្ដងពីរបៀបបាទយើងបើកមុខងារថ្មីរបស់បាទ app ABA ហ្នឹងបាទសម្រាប់យើងឲ្យដឹងថាគេបាញ់លុយឬក៏យើងយើងបាញ់តែគេឬក៏លុយហ្នឹងគេបាញ់មកយើងអញ្ចឹងគឺប្រាប់ពីទឹកប្រាក់របស់យើងបាទយើងងាយស្រួលបាទអញ្ចឹងកុំឲ្យខាតពេលយូរបាទអញ្ចឹងសម្រាប់បាទបងប្អូនដែលមាន app ABA នេះបងប្អូននេះចូលមកកាន់នេះតែម្ដងមកថាច់ទៅលើនឹងតែម្ដងដើម្បីយើងបើកមុខងារបាទជាសំឡេងសនបាទបានន័យថាអភ័យអៅសនហ្នឹងបាទនៅពេលដែលយើងដាក់ប្រាក់ទេប្រាក់ហ្នឹងបាទគឺវាមានសំឡេងប្រាប់យើងនៅក្នុងហ្នឹងបាទបាទអញ្ចឹងយើងមកដល់នេះហើយបងប្អូនយើងមកដល់កន្លែងហ្នឹងអញ្ចឹងបងប្អូនកលេចមើលទៅ profile ខាងលើហ្នឹងបងប្អូនថាច់ទៅលើហ្នឹងអញ្ចឹងមកបាទ profile ហ្នឹង profile app ABA របស់យើងហ្នឹងបាទបាទប៉ះទៅលើហ្នឹងអញ្ចឹងមកបាទបាទអញ្ចឹងមកដល់កន្លែងនេះបងប្អូនមកដល់កន្លែងនេះបងប្អូនកន្លែងមើលយើងកន្លែងកន្លែងមើលកន្លែងនេះគេដាក់នេះមុខងារបន្ថែមបាទអញ្ចឹងបងប្អូនថាច់ទៅលើនឹងអញ្ចឹងមកបាទអញ្ចឹងយើងដោះលេខកូដមកបាទបាទអញ្ចឹងបងប្អូនដាក់លេខកូដចូលមកលេខកូដកុងហ្នឹងបាទអញ្ចឹង4ខ្ទង់ឬ6ខ្ទង់បាទអញ្ចឹងខ្ញុំដាក់លេខកូដកុងខ្ញុំចូលបាទបន្ទាប់ពីដាក់រួចហើយបងប្អូនរងចាំបន្តិចបាទបាទរងចាំបន្តិចបាទអញ្ចឹងមកដល់កន្លែងនេះនេះបងប្អូនមើលកន្លែងនេះមកយើងបើកមុខងារ Pay Sound បាទយើងបើកទៅនឹងមកកន្លែងដែលយើងធ្វើការដាក់ប្រាក់ហ្នឹងផ្ទេរប្រាក់ហ្នឹងបាទអញ្ចឹងកន្លែងនេះដែរនេះបងប្អូនបងប្អូនថាច់មកកន្លែងនេះមកប្រភេទសំឡេងបាទអញ្ចឹងបងប្អូនថាច់លើនឹងអញ្ចឹងមកបាទអញ្ចឹងបងប្អូនដាក់នេះមានសំឡេងបុផានេះសំឡេងស្រីសំឡេងតារាប្រុសបាទអញ្ចឹងខ្ញុំយកសំឡេងប្រុសក៏បានបាទអញ្ចឹងបងប្អូនយកសំឡេងស្រីក៏បានមកកន្លែងនេះទៀតកន្លែងភាសាបងប្អូនថាច់លើនឹងអញ្ចឹងមកបាទអញ្ចឹងវាមានភាសាខ្មែរអង់គ្លេសហើយនិងចិនបាទអញ្ចឹងខ្ញុំយកភាសាខ្មែរចោះបាទអញ្ចឹងយើងរួចរាល់ហើយបងប្អូនរួចរាល់ហើយរបៀបនៃការបាទយើងបើកមុខងារថ្មីរបស់ app ABA Mobile បាទអញ្ចឹងវាងាយស្រួលទេបងប្អូននៅពេលដែលយើងធ្វើការបាទដាក់ប្រាក់ក៏វាប្រាប់ចំនួនទឹកប្រាក់ហើយនៅពេលដែលយើងផ្ទេរប្រាក់ក៏វាប្រាប់ឲ្យយើងដឹងថាយើងផ្ទេរប្រាក់មានចំនួនប្រមាណចឹងមកហើយយើងនិយាយភាសាសាមញ្ញមួយទៀតធម្មតានេះគឺគេបាញ់លុយចូលហើយនឹងយើងបាញ់លុយចេញទៅគេក៏វាប្រាប់សម្លេងនឹងដែរបងប្អូនអញ្ចឹងវាងាយស្រួលបាទអញ្ចឹងមុខងារថ្មីរបស់បាទ app ABA បាទអញ្ចឹងវីដេអូមុនខ្ញុំធ្វើបង្ហាញពីបាទរបៀបការបើកមុខងាររបស់បាទ app អឺ app ACLEDA ហើយបងប្អូនគាត់ comment ឲ្យខ្ញុំធ្វើវីដេអូពីរបៀបយើងដាក់សំឡេងបាទ Pay out សហ្នឹងនៅក្នុង app បាទ ABA ហ្នឹងគឺខ្ញុំធ្វើជូនបងប្អូនហើយបាទអញ្ចឹងសម្រាប់វីដេអូមួយនេះដែរបើសិនជាបងប្អូនគិតថាវីដេអូរបស់ខ្ញុំមានអត្ថប្រយោជន៍បាទសូមឲ្យបងប្អូនជួយចុច like Subscribe និងបើករូបកណ្ដឹងមួយផងដើម្បីទទួលបាននៅចំណេះដឹងក៏ដូចជាវីដេអូថ្មីថ្មីពី Channel ខ្ញុំបាទបាទសូមអរគុណនិងគោរពលាបាទ។